ជាតិគឺថាយើងធ្វើការបានល្អប្រសើរជាមួយគ្នាហើយខ្ញុំសង្ឃឹមថាខ្មែរខ្មែរនឹងយល់ពីគ្នាជាពិសេសអ្នកដឹកនាំកម្ពុជាសម្ដេចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាលោកសំរងស៊ីហើយនឹងសង្ឃឹមថានឹងមានការដោះលែងលោកកឹមសុខាទៀតយើងអាចភាពជាតិគ្នាបោះតេងថាខ្មែរគេអាចភាពជាតិគ្នាខ្មែរលែងបែកបាក់អានឹងបានគេហៅថាអ្នកដឹកនាំបន្តឲ្យក្មេងជំនាន់ក្រោយអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំអរគុណចំពោះអ្នកកសែតណាអ្នកកសែតចម្រុះតែតែគេនឹងទេហើយយាធំបងប្អូនហ្នឹងយាធំតាមសកម្មជនធំកម្មជនតែជាប់មួយខ្ញុំហ្នឹងបាទអបតទៀតបាទបាទខ្ញុំជំរាបជំរាបលោកម៉ាក់ចាំបាទមកទៅមុនម៉ាមីសុំមកផ្លែខ្ញុំខំរត់ម៉ាមីសុំថែមទៀតមកបាទឡើងលើហើយខ្ញុំមានអ្វីដែលនិយាយឲ្យវិញឆ្ងាយព្រោះយើងនៅស្អែកធ្វើសន្និសីទកសែតធ្វើអីទៀតក្រាន់តែពេលនេះគឺថាជាដំបូងដូចខ្ញុំបានបញ្ជាក់ពីមុនមកហើយថាខ្ញុំអរគុណនៅព្រះករុណាជីវិតអង្គលើត្បូងដែលតាមការអន្តរាគមន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការលើកលែងទោសដល់ពួកយើងខ្ញុំហើយខ្ញុំក៏អរគុណដល់អង្គការជាតិនិងអន្តរជាតិប្រទេសផ្ដល់ជំនួយកន្លងមកគឺដោយសារវិបត្តិនយោបាយគឺធ្វើឲ្យខ្មែរនិងខ្មែរបែកបាក់គ្នាធ្វើឲ្យបរទេសគេមើលវាតម្លៃពីស្ថានភាពនយោបាយថាកំពុងតែដើរទៅរកភាពថយក្រោយនៃកំឡងផ្ទុយពីលទ្ធិជាតិតៃតាមកិច្ចព្រមព្រៀងក្រុងប៉ារីសប៉ុន្តែខ្ញុំអត់ជឿថាអ្នកដឹកនាំខ្មែរឈួតទេគឺគាត់ឆ្លាតដើម្បីប្រយោជន៍ជាតិអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានផ្លូវគឺអ្នកនយោបាយជាន់ខ្ពស់គេមិនដែលបាត់ផ្លូវនយោបាយគឺថាគេបាត់ផ្លូវមួយខាងគេຕົកផ្លូវឲ្យចាញ់មួយខាងដើម្បីឯកភាពជាតិខ្មែរអញ្ចឹងខ្ញុំនៅតែមានជំនឿខ្មែរស្បែកដូចគ្នាលោកនាយករដ្ឋមន្ត្រីក៏ខ្មៅកាត់កូនអ្នកស្រែខ្ញុំក៏កូនអ្នកស្រែអញ្ចឹងកាត់នៅបន្តវេនកូនរបស់កាត់សុទ្ធតែអ្នកចេះដឹងបណ្ឌិតច្បាប់បណ្ឌិតយោធាសេដ្ឋកិច្ចហើយខ្ញុំក៏អនុបណ្ឌិតវិទ្យាសាស្ត្រនយោបាយហើយខ្ញុំនៅស្រុកខ្មែរខ្ញុំយល់អំពីវប្បធម៌ខ្មែរយើងអាចធ្វើការជាមួយគ្នាយើងប្រឆាំងតែគោលនយោបាយទេតែយើងអត់ប្រឆាំងខ្មែរសម្រាប់ខ្មែរដូចសម័យប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃទេអញ្ចឹងខ្ញុំមានសង្ឃឹមថាពេលនេះខ្មែរត្រូវឯកភាពជាគ្នាព្រោះយើងដើរមកជាង40ឆ្នាំគឺក្រោយពីរបបប៉ុលពតយើងអត់ទាន់រីចម្រើនអ្វីទេយើងខ្ចីដង្ហើមសេដ្ឋកិច្ចពីដកយើងមើលប្រទេសខាងកើតខាងលិចតើគេរីចម្រើនដល់ប៉ុណ្ណាអញ្ចឹងខ្ញុំជឿថាអ្នកដឹកនាំខ្មែរគឺកាត់ឆ្លាតនិងចាប់ដៃគ្នាធ្វើការហើយខ្ញុំអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំអំពាវនាវដោយស្នាមញញឹមជាមួយព្រះករុណាជីវិតអង្គលើត្បូងខ្ញុំសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងពិចារណាទោះបីនីតិវិធីនីតិរដ្ឋតុលាការក៏ដោយតែខ្ញុំសង្ឃឹមថាមេបករបស់ខ្ញុំគឺលោកកឹមសុខានឹងត្រូវបានដោះលែងដោយគ្មានការចោទប្រកាន់ព្រោះបាតុកទៀតវិញឆ្ងាយអញ្ចឹងខ្ញុំចាំសំដីលោកតេស៊ីពេញលោកតេស៊ីពេញក៏ពេលដែលកាត់ឡើងកណ្ណាចពេលដែលម៉ៅស៊ីតុងស្លាប់ពេលដែលជូអេងឡាយស្លាប់គឺតេស៊ីពេញគាត់ថាយើងបើកទីផ្សារជើងមេឃយើងអត់អាចនៅឯកោហើយយើងអត់បង្កើតសត្រូវទេតែយើងបង្កើតមិត្តគ្មានសត្រូវតែមានមិត្តអញ្ចឹងយើងធ្វើនយោបាយចិនក៏យើងធ្វើអាមេរិកក៏យើងធ្វើសហគមន៍អឺរ៉ុបក៏យើងធ្វើអ្នកចិត្តខាងក៏យើងធ្វើគឺខ្មែរឆ្លាតខ្មែរអត់មានខួរក្បាលអន់ទេខ្មែរចេះសាងកូវត្តអត់បុកគ្រឹះទេដីខ្សាច់60លានតោនថ្មរាប់លានតោនតែខ្មែរធ្វើបានចោះរឿងអីមកដល់ពេលនេះខ្មែរធ្វើបានខ្ញុំនៅតែមានជំនឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់បាត់ផ្លូវនយោបាយអ្នកដឹកនាំកម្ពុជាគេចេះណាតែខ្ញុំចង់ឲ្យក្មេងសាក្រោយរៀនធ្វើនយោបាយដោយប្រើបញ្ញា
កុំប្រើលៀបពើកាប់សម្រាប់គ្នាហួសសម័យហើយគឺអ្នកនយោបាយមែនទេគឺយើងចំណងក្រោយបាទហើយខ្ញុំត្រូវធ្វើនយោបាយបន្តទៀតព្រោះខ្ញុំជាប់គុកដោយសារហេតុផលនយោបាយរឿងអីខ្ញុំទៅរត់ចោលស្រុកឯណាទៀតខ្ញុំត្រូវធ្វើនយោបាយតែខ្ញុំត្រូវធ្វើជាមួយនឹងអ្នកចំណងក្រោយគឺហ៊ុនម៉ាណែតហ៊ុនម៉ាណិតម៉ានីនឹងធ្វើមួយគ្នាយើងគិតថាអូមីសវណ្ណរាតែគេដោះលែងអ្នក14អ្នកនេះគេទិញប៉ាទិញអីអត់ទេគឺថាឯកភាពជាគ្នាហើយខ្ញុំសូមអរគុណបងបងគុណបងសមត្ថកិច្ចបងអីនាំមកនេះសូមជុំនេះហើយគឺនៅផ្ទះមួយរបស់កម្ពុជាយើងទីលោកយាថងហើយឥឡូវនេះយើងសូមអាកាឡាយហើយដោយសារតាយើងតាមដានតាំងពីម៉ោង1ម៉ោង2រហូតដល់ឥឡូវនេះវាឈានមកដល់ម៉ោង1ម៉ោង2វិញហើយពី10ម៉ោងហើយអញ្ចឹងទេយើងសូមថ្លែងអរគុណដល់គូត្រូវដល់បងប្អូនទាំងអស់ដែលបានតាមដានការផ្សាយបន្តបន្ទាប់ក្នុងពេលលោកអាចារ្យហើយសាស្ត្រថ្មយើងក៏អត់ដែរយើងសូមអាចារ្យជួយយើងក៏បានស្ដាប់ការធ្វើសន្និសីទរបស់លោកមេសវណ្ណរាបោះក្បាយដែរនឹងជំហរយ៉ាងរំមងរបស់គាត់ហើយចែកនេះយើងនឹងតាមធ្វើសន្និសីទបោះពួកគាត់ណូទេសបាទអរគុណខ្ញុំអរបំផុតពីថាជីវិតអ្នកនយោបាយសុខភាពជាចម្បងបន្តទៅរកសមត្ថភាពបន្តទៅរក